ងឺទឹកនោមផ្អែមប្រភេទទី1ជាជំងឺរ៉ាំរ៉ៃកើតឡើងដោយប្រព័ន្ធភាពស៊ាំរបស់អ្នកជំងឺខ្លួនឯងប្រឆាំងនឹងកោសិកាបេតាលំពេងរបស់ខ្លួនឯងដូច្នេះរឿងទី1ដែលមេដាបេតាគូកបីប្រណិប័តនោះគឺកុំបន្ទោសខ្លួនឯងកើតជំងឺទឹកនោមផ្អែមប្រភេទទី1មិនមែនជាកំហុសរបស់អ្នកណាទេខ្ញុំឲ្យមានការយល់ឃើញតាមបណ្ដាលមកពីការទទួលទានជាតិស្ករច្រើនលើកម្រិតទម្លាប់នៃការរស់នៅក្នុងផ្ទះប្រើប្រាស់ចំណីអាហារជាតិស្ករច្រើនលើសលុបការយល់បែបនេះមិនត្រឹមត្រូវទេកុំបន្ទោសខ្លួនឯងចាអរគុណលោកវិជ្ជបណ្ឌិតឃើញថាអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1ភាគច្រើនគឺកើតលើមនុស្សវ័យដែលចាប់ពី4ឆ្នាំដល់14ឆ្នាំហើយអាចថាគាត់ស្ថិតនៅក្រោមការមើលថែរបស់អាណាព្យាបាលតើតន្តទៅនឹងចំណុចនេះផងដែរតើចំពោះអាណាព្យាបាលតើគួរតែធ្វើបែបណាជាពិសេសនោះគឺនៅក្នុងបរិបទ COVID-19 នេះផងដែរតើពួកគាត់គួរតែមានការថែទាំបុត្រធីតាគាត់របៀបម៉េចនៅពេលដែលបុត្រធីតាគាត់កើតជំងឺទឹកនោមផ្អែមប្រភេទទី1នេះដែរចាលោកជំនឿបាទសូមអរគុណចំណុចនេះសំខាន់មែនទែនសំណួរដែលកញ្ញារស្មីបានលើកឡើងនេះគឺមានសារៈសំខាន់ណាស់ព្រោះថាភាគច្រើនលើសលុបនៃអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1ស្ថិតនៅក្នុងការគ្រប់គ្រងរបស់អាណាព្យាបាលដែលយើងនិយាយថាជាឪពុកម្ដាយដែលមានកូនកើតជំងឺទឹកនោមផ្អែមប្រភេទទី1តើត្រូវរៀបចំខ្លួនបែបម៉េចមាតាបេតុភិតនិងអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1ទី1យើងដឹងទាំងអស់គ្នាថាជំងឺទឹកនោមផ្អែមប្រភេទទី1ជាជំងឺរ៉ាំរ៉ៃកើតឡើងដោយប្រព័ន្ធភាពស៊ាំរបស់អ្នកជំងឺខ្លួនឯងប្រឆាំងនឹងកោសិកាបេតាលំពេងរបស់ខ្លួនឯងដូច្នេះរឿងទី1ដែលមេដាបេតាគូកបីប្រណិប័តនោះគឺកុំបន្ទោសខ្លួនឯងកើតជំងឺទឹកនោមផ្អែមប្រភេទទី1មិនមែនជាកំហុសរបស់អ្នកណាទេខ្ញុំឲ្យមានការយល់ឃើញតាមបណ្ដាលមកពីការទទួលទានជាតិស្ករច្រើនលើសកម្រិតទម្លាប់នៃការរស់នៅក្នុងផ្ទះប្រើប្រាស់ចំណីអាហារជាតិស្ករច្រើនលើសលុបការយល់បែបនេះមិនត្រឹមត្រូវទេកុំបន្ទោសខ្លួនឯងការកើតជំងឺទឹកនោមផ្អែមប្រភេទទី1ជារឿងដែលមិនមានអ្នកណាដឹងមុនមិនអាចតាក់ទងទៅនឹងរបៀបរបបនៃការរស់នៅការហូបចុកនោះទេទី1កុំបន្ទោសខ្លួនឯងទី2ត្រូវយល់ឃើញថាជំងឺទឹកនោមផ្អែមប្រភេទទី1អាចព្យាបាលបានដោយមានការវិវត្តនៃវិទ្យាសាស្ត្រក្នុងរយៈពេល100ឆ្នាំចុងក្រោយក្រោយពីរបបកំហើញអង់ស៊ុយលីននេះគឺគុណភាពជីវិតរបស់អ្នកជំងឺត្រូវបានធ្វើឲ្យប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃតាមរយៈអង់ស៊ុយលីនចំនួនថ្មីថ្មីក៏ដូចជាបច្ចេកវិទ្យាថ្មីថ្មីដែលជួយបង្កើនគុណភាពជីវិតអ្នកជំងឺឲ្យរស់រានបានដូចអ្នកដែលអត់មានជំងឺទឹកនោមផ្អែមប្រភេទទី1នោះដែរយើងមានរហូតទៅដល់អ៊ីនស៊ូលីនផាំបាទដែលជាបច្ចេកវិទ្យាថ្មីចុងក្រោយសម្រាប់ជួយអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1ផងដែរទី3យើងត្រូវជឿជាក់នៅលើការវិវត្តនៃវិទ្យាសាស្ត្រពីព្រោះបច្ចេកវិទ្យាអាចជួយបង្កើនគុណភាពជីវិតឲ្យកាន់តែប្រសើរយើងអាចពឹងផ្អែកទៅលើបច្ចេកវិទ្យា technology នេះរាប់បញ្ចូលដូចជា diabetic app កម្មវិធីទូរស័ព្ទផ្សេងៗដែលត្រូវបានបង្កើតឡើងនៅក្នុងទូរស័ព្ទ smartphone ដើម្បីយើងយកទៅប្រើប្រាស់ទាញជាប្រយោជន៍ការរស់នៅប្រចាំថ្ងៃក៏ដូចជាបច្ចេកវិទ្យាថ្មីៗនៅក្នុងការព្យាបាលជំងឺទឹកនោមផ្អែមប្រភេទទី1មាន insulin pump មានការតាមដានជាតិស្ករ24ម៉ោងជាដើមបន្តមកទៀតកត្តាទី4មាតាបិតាត្រូវស្វែងរកការគ្រប់គ្រងជាផ្លូវកាយជាផ្លូវចិត្តដល់បុត្រាបុត្រីរបស់ពួកគាត់ដើម្បីកុំឲ្យពួកគាត់បញ្ឈប់ការចាក់អង់ស៊ុយលីនអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1មិនមានពេលណាមួយកាលៈទេសៈណាមួយដែលត្រូវបញ្ឈប់អង់ស៊ុយលីននោះទេដូច្នេះត្រូវបង្កើតជាបរិយាកាសគ្រប់គ្រងអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1ឧទាហរណ៍ទំនាក់ទំនងល្អរវាងគ្រូពេទ្យមាតាបិតាសាលារៀនដើម្បីបង្កើតជា supporting environment ដល់ពួកគាត់បាទដើម្បីលើកទឹកចិត្តពួកគាត់គ្រប់គ្រងទឹកចិត្តពួកគាត់ស្មារតីពួកគាត់ឲ្យប្រើប្រាស់អង់ស៊ុយលីនជាប្រចាំពីព្រោះហ៊ានតែបញ្ឈប់អង់ស៊ុយលីនតែរយៈពេល2ទៅ3ថ្ងៃនោះនឹងមានផលវិបាកកើតឡើង
បន្ទាប់មកទៀតក្នុងបរិបទនៃការរីករាលដាលជំងឺឆ្លងឧទាហរណ៍ជំងឺ COVID ដូចសប្តាហ៍ថ្ងៃនេះគឺដាច់ខាតត្រូវតែមានស្តុកទុកនៅឱសថឲ្យបានគ្រប់គ្រាន់ជាពិសេសអាំងស៊ុយលីនឲ្យបានគ្រប់គ្រាន់ប្រដាប់ជួសជាតិស្ករប្រដាប់មើលទឹកនោមក្រែងមានជាតិពុលកេតូននៅក្នុងទឹកនោមកើនឡើងដូច្នេះត្រូវរៀបចំស្តុកឲ្យបានសមស្របទៅនឹងតម្រូវការប្រើប្រាស់របស់បត្រាបត្រីពួកគាត់ចុងក្រោយក៏មានសារៈសំខាន់ដែរគឺត្រូវស្វែងយល់ពីរបបចំណីអាហារថ្មីបើកត្តានេះមិនសូវសំខាន់ដោយការចាក់អាំងស៊ុយលីនអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1ច្បាស់ណាស់ការចាក់អាំងស៊ុយលីនសំខាន់ជាងការធ្វើរបបចំណីអាហារតែទោះជាយ៉ាងណាការធ្វើរបបចំណីអាហារក៏នៅតែដើរតួនាទីដែរនៅក្នុងការជួយឲ្យជាតិស្កររបស់អ្នកជំងឺបានល្អយើងដឹងថាភាគច្រើនលើលុបពួកគាត់មានវ័យក្មេង4ទៅ14ឆ្នាំហាក់ដូចជាពិបាកគ្រប់គ្រងបន្តិចនៅក្នុងរឿងចំណីអាហារនេះប៉ុន្តែនៅក្នុងផ្ទះបើមានអាបេដាស្វែងយល់បន្ថែមតាមរយៈប្រភពនៅលើបណ្ដាញសារព័ត៌មាននៅលើប្រភពដែលគួរឲ្យទុកចិត្តបានយើងអាចចូលរួមចំណែកនៅក្នុងការធ្វើឲ្យជាតិស្ករកាន់តែប្រសើរបាទចំណីអាហារមិនសំខាន់ដោយការចាក់អង់ស៊ីលីនមែនតែក៏នៅតែចាំបាច់បាទបាទសូមអរគុណចាលោកបញ្ជាក់ទៅនេះខ្ញុំសូមបញ្ជាក់ទៀតតកតងទៅនឹងការចាក់អង់ស៊ីលីននេះចំពោះការចាក់អង់ស៊ីលីនគឺយើងចាក់ជារៀងរាល់ថ្ងៃឲ្យអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1ឬក៏យ៉ាងណាដែរបាទគឺយើងត្រូវប្រើប្រាស់ជាប្រចាំពីព្រោះអ្នកជំងឺទឹកនោមផ្អែមក៏ដូចជាមនុស្សទូទៅដែរបាទមាន2របត់ទី1នៅពេលដែលយើងមិនទទួលទានអីសោះខ្លួនយើងក៏ត្រូវការអង់ស៊ុយលីនដែរបាទជាទីហោយើងគេងមួយយប់អត់ប្រសាអីសោះក៏ខ្លួនយើងនៅតែត្រូវការអង់ស៊ុយលីនពីព្រោះมันមានពេលណាមួយដែលខ្លួនយើងអត់មានជាតិស្ករនៅក្នុងឈាមទេចា៎ដើម្បីគ្រប់គ្រងជាតិស្ករបានយើងត្រូវការអង់ស៊ុយលីនបរិបត្តិទី1បរិបត្តិទី2នៅពេលដែលយើងទទួលទានចំណីអាហារពេលនោះជាតិស្ករយើងប្រកបជាឡើងពីព្រោះក្នុងចំណីអាហាររបស់យើងមានជាតិស្ករដូច្នេះយើងត្រូវការអង់ស៊ុយលីនដើម្បីគ្រប់គ្រងជាតិស្ករក្រោយអាហារដូចគ្នាសរុបមកអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1គឺត្រូវការអាំងស៊ុយលីនជាចាំបាច់ចាអរគុណលោកបញ្ជាក់ដិតលោកបញ្ជាក់ដិតបានជម្រាបជូនហើយថាក្រៅពីអាំងស៊ុយលីនគឺតកតងទៅនឹងរបបអាហារក៏ត្រូវតែគ្រប់គ្រងជាចាំបាច់ដែរលោកបញ្ជាក់ដិតអាចជម្រាបជូនបានទេថាអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1ក៏គួរតែគ្រប់គ្រងរបៀបអាហាររបស់គាត់យ៉ាងដូចម្ដេចដែរលោកបញ្ជាក់ដិតបាទសូមថ្លែងអំណរគុណនេះគឺជាកត្តាដែលយើងត្រូវស្វែងយល់ទៅអស់គ្នាយើងឃើញថាអ្នកជំងឺរបស់យើងគឺមានវ័យក្មេងណាចាដូច្នេះសម្បីតែយើងមានវ័យកដាលឬក៏ពេញវ័យក៏ពេលខ្លះមានការពិបាកនៅក្នុងការគ្រប់គ្រងចំណីអាហារដែរបាទឧទាហរណ៍កូនសិស្សម្នាក់អាយុ5 6ឆ្នាំគាត់ទៅរៀននៅនឹងសាលាយើងប្រកាសទេថាគាត់អត់យកថវិការបស់គាត់ទៅទិញការ៉េមយើងគាត់ក្នុងចិត្តទេថាគាត់អត់យកថវិការបស់គាត់ទៅទិញភេសជ្ជៈផ្អែមដូច្នេះការគ្រប់គ្រងគឺអាចនឹងពិបាកជាងមនុស្សពេញវ័យប៉ុន្តែត្រូវតែខិតខំពន្យល់គាត់បង្កើតបរិយាកាស supporting environment ដល់ពួកគាត់បាទជាគ្រួសារជាគ្រូពេទ្យនិងបរិស្ថានជុំវិញអ្នកជំងឺឧទាហរណ៍សាលារៀនជាដើមដើម្បីលើកទឹកចិត្តគ្រប់គ្រងពួកគាត់កុំឲ្យគាត់ជ្រើសរើសចំណីអាហារណាដែលគ្រោះថ្នាក់សម្រាប់ពួកគាត់ពេកបាទខ្ញុំដឹងថាកត្តានេះពិបាកនឹងធ្វើប៉ុន្តែត្រូវតែព្យាយាមប៉ុន្តែរឿងដែលសំខាន់ដាច់ខាតត្រូវតែធ្វើគឺការចាក់អាំងស៊ុយលីនបាទទោះបីគាត់លួចទៅទទួលទានចំណីអាហារដែលផ្អែមពេកជាការ៉េមជាភេសជ្ជៈផ្អែមប៉ុន្តែបើគាត់មិនចាក់អាំងស៊ុយលីនគឺគ្រោះថ្នាក់បើគាត់មិនចាក់អាំងស៊ុយលីនគឺគ្រោះថ្នាក់ដូច្នេះសរុបមកវិញបើគិតពីសារៈសំខាន់នៅក្នុងការថែទាំអ្នកជំងឺទឹកនោមផ្អែមអាំងស៊ុយលីនជាកត្តាចម្បងរួមផ្សំដោយរបបចំណីអាហារ
ចាអរគុណលោកបេជ្ញបណ្ឌិតមួយទៀតតកតងទៅនឹងលំហាត់ប្រាណវិញឃើញថាទោះបីជាអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1កើតលើវ័យចាប់ពី4ឆ្នាំដល់14ឆ្នាំអាចថាវ័យក្មេងតែតកតងទៅនឹងលំហាត់ប្រាណវិញលោកបេជ្ញបណ្ឌិតតើសំខាន់ទេចំពោះពួកគាត់ដែរព្រោះថាបើគិតទៅការហាត់ប្រាណគឺសំខាន់ជាងគេអ្នកដែលគាត់មានវ័យចំណាស់ហើយណាចុះតកតងទៅនឹងអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1វិញតើសំខាន់ដែរទេតកតងលំហាត់ប្រាណនេះការគ្រប់គ្រងសកម្មភាពប្រចាំថ្ងៃរបស់អ្នកជំងឺវ័យក្មេងគឺជាចំណុចមួយដែលធ្វើឲ្យគ្រូពេទ្យក៏ដូចជាមាតាបិតាមានការខ្វល់ខ្វាយដែរបាទពួកគាត់មិនហាត់ប្រាណមែនប៉ុន្តែពួកគាត់អាចរត់លេងពួកគាត់អាចទៅលេងកីឡាពួកគាត់អាចជួបជុំមិត្តភ័ក្តិរបស់គាត់ជាដើមសរុបមកវិញគឺយើងត្រូវខិតខំស្វែងយល់អំពីអរិយាប័ត្ររបស់ពួកគាត់ជាអ្នកជំងឺវ័យក្មេងបន្ទាប់មកយើងនឹងផ្ដល់អនុសាសន៍ជាមួយនឹងអាណាព្យាបាលដើម្បីបានអនុសាសន៍មួយដែលសមស្របសម្រាប់អ្នកជំងឺម្នាក់ម្នាក់ពីព្រោះយើងដឹងថាគាត់វ័យក្មេងរបៀបនៃការធ្វើសកម្មភាពរបស់គាត់អាចផ្សេងផ្សេងគ្នាអ្នកខ្លះក៏បាត់បាល់អ្នកខ្លះក៏ហែលទឹកអ្នកខ្លះក៏រត់លេងបន្លែងជាមួយនឹងមិត្តភ័ក្តិរបស់គាត់ដូច្នេះទាល់តែមានការជួបគ្នារវាងគ្រូពេទ្យគ្រូសានិងអ្នកជំងឺផ្ទាល់ដើម្បីស្វែងយល់ពីសកម្មភាពការចូលចិត្តរបស់គាត់ប្រចាំថ្ងៃដើម្បីឈានទៅដល់ការផ្ដល់អនុសាសន៍ដ៏សមស្របសម្រាប់អ្នកជំងឺម្នាក់ម្នាក់បាទចាអរគុណលោកបេជ្ញបណ្ឌិតជាសំណួរចុងក្រោយនាងខ្ញុំចង់ដឹងតកតងទៅនឹងការការពារវិញតើធ្វើបែបណាទើបជៀសផុតឬក៏មានវិធីក្នុងការការពារបែបណាដែលជៀសផុតពីជំងឺទឹកនោមផ្អែមប្រភេទទី1នេះដែរទេលោកបេជ្ញបណ្ឌិតជំងឺទឹកនោមផ្អែមប្រភេទទី1គឺជាជំងឺរ៉ាំរ៉ៃដែលកើតឡើងដោយមិនមានការដឹងច្បាស់លាស់ពីមូលហេតុនោះទេដែលខ្ញុំតែងតែលើកទឹកចិត្តដល់មាតាបិតាកុំឲ្យគាត់មានការតូចចិត្តខាងពេកគឺថារឿងនេះជារឿងព្រេងវាសនាដែលមិនតាក់ទងទៅនឹងខ្សែដំណពូជសុតសាតនោះទេមិនតាក់ទងទៅនឹងរបៀបនៃការរស់នៅមិនតាក់ទងទៅនឹងជីវភាពមិនតាក់ទងទៅនឹងកត្តាអនាម័យនោះទេហើយវិទ្យាសាស្ត្រនាពេលបច្ចុប្បន្ននេះមិនទាន់មានវិធីបង្ការទេក៏មិនមានវ៉ាក់សាំងដែរប៉ុន្តែយើងត្រូវលើកទឹកចិត្តពួកគាត់តាមរបៀបដែលបានជម្រាបជូនពីខាងដើមគឺថាជំងឺទឹកនោមផ្អែមប្រភេទទី1ជាជំងឺរ៉ាំរ៉ៃមែនប៉ុន្តែដោយសារការវិវត្តនៃបច្ចេកវិទ្យារបបកំហើញអង់ស៊ុយលីនថ្មីថ្មីធ្វើឲ្យគុណភាពជីវិតរបស់អ្នកជំងឺទឹកនោមផ្អែមអាចរស់នៅបានដូចគេឯងបន្តមកទៀតយើងត្រូវបង្កើតជា supporting environment សម្រាប់ពួកគាត់ទើបការព្យាបាលបានដល់គោលដៅដែលយើងចង់បានចាអរគុណលោកវិជ្ជាមណ្ឌិតក្នុងការផ្តល់អនុសាសន៍ដល់សារព័ត៌មានថ្មីថ្មីចា